បន្ទាន់ខ្មែរនាំគ្នាសាទរធ្វើការប្តឹងនិងបញ្ចុះបញ្ចូលទៅ UN រហូតបានលទ្ធផល។ អង្គការសហប្រជាជាតិ UN ជំរុញឲ្យមានបទឈប់បាញ់ដើម្បីការពារប្រជាពលរដ្ឋ។ ឯកឧត្តម កែវ រ៉េមី ប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជា បានបង្ហោះសារដោយអារម្មណ៍រីករាយថា នៅទីបំផុតការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទទួលយកបញ្ហានេះ និងចេញសេចក្តីថ្លែងការណ៍ជាផ្លូវការ។ ខណៈដែលសារព័ត៌មានកម្ពុជារាយការណ៍ថា UN កំពុងជំរុញឲ្យមានបទឈប់បាញ់និងការពារប្រជាពលរដ្ឋជាបន្ទាន់។ ការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានអំពាវនាវឲ្យប្រទេសកម្ពុជានិងថៃបញ្ឈប់អំពើភាពជាសត្រូវនឹងគ្នា និងត្រឡប់ទៅកាន់តុចរចាជាបន្ទាន់។ ដោយសារតែប្រជាពលរដ្ឋជិតកន្លះលាននាក់ត្រូវបានបង្ខំឲ្យភៀសខ្លួនដោយសារតែជម្លោះព្រំដែនបានកើតឡើង។ លោក Jeremy Laurence អ្នកនាំពាក្យសិទ្ធិមនុស្សរបស់ UN បានថ្លែងថា មានការរាយការណ៍មកថា នៅតំបន់ជុំវិញភូមិជាច្រើននិងទីតាំងវប្បធម៌កំពុងត្រូវបានវាយប្រហារដោយយន្តហោះចម្បាំង ដ្រូន និងកាំភ្លើងធំ ស្ថិតនៅក្រោមការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញរវាងភាគីទាំងពីរ។ ក្រមច្បាប់សង្គ្រាមបង្ហាញយ៉ាងច្បាស់ថា ការការពារប្រជាពលរដ្ឋនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលគឺត្រូវយកចិត្តទុកដាក់យ៉ាងសំខាន់បំផុត។ ភាគីទាំងពីរត្រូវតែបញ្ឈប់ការបាញ់ប្រហារជាបន្ទាន់ ហើយត្រូវត្រឡប់ទៅរកកិច្ចព្រមព្រៀងនិងការចរចា។ មិនដឹងថារាជរដ្ឋាភិបាលថៃបានត្រៀមវិធីដោះស្រាយចំពោះបញ្ហានេះហើយឬនៅ?